ពេលចូលពោះវែកមានសម្បុរ៣ស្រាប់តែអ្នកភូមិនាំគ្នាថ្វាយបង្គំនិងសុំលេខឆ្នោតលោកអ្នកប្រកាសជាបានដឹងហើយថាជាធម្មតាពោះវែកភ្នាក់ច្រើនមានសម្បុរពោះខ្មៅក៏ប៉ុន្តែពោះវែកមួយក្បាលនេះបែរជាមានដល់ទៅ៣ពោះដែលធ្វើឲ្យប្រជាជននៅក្នុងភូមិមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងហេតុការណ៍នេះបានកើតឡើងនៅក្នុងស្រុកខ្លងធំ ខេត្តក្រាបីប្រទេសថៃនៅមុនពេលកើតហេតុគេបានឃើញសត្វឆ្កែជាច្រើនក្បាលបាននាំគ្នាព្រុសមិនឈប់នៅក្បែរគំនរក្បឿងដែលគេបានទុកចោលមួយកន្លែងដោយមានការសង្ស័យលោកឈើតងាន់ឌីអាយុ 55 ឆ្នាំបានទៅមើលស្រាប់តែប្រទះឃើញពស់វែកមួយក្បាលមានសម្បុរដល់ទៅ៣ពោះគឺពស់សពស់ខ្មៅនិងពស់មាសលាក់ខ្លួននៅក្រោមកន្លែងទុកចោលកៅស៊ូ លោកបានបន្ថែមទៀតថាពស់វែកនេះមានទម្ងន់ប្រហែល10ទៅ15គីឡូក្រាមហើយមានប្រវែងប្រមាណជាជាង4ម៉ែត្រក្រោយកើតហេតុមានប្រជាជនជាច្រើនបានមកបួងសួងសុំសេចក្តីសុខនិងជាពិសេសពួកគេនាំគ្នាសុំលេខឆ្នោតយ៉ាងប្រុងប្រៀតព្រោះពួកគេជឿថាពស់សម្បុរ៣នេះគឺជាអ្នកនាំសេចក្តីសុខឲ្យប្រជាជននៅក្នុងភូមិជាងនេះទៅទៀតពួកគេជឿថាវាគឺជាមេរបស់ពួកគេថែមទៀត ចានេះក៏ជាពស់ដ៏កម្រមួយដែរមិនដឹងថាមូលហេតុអ្វីបានជាវាមានពណ៌ខុសគេបែបនេះឡើយមានដល់ទៅ៣ពណ៌គឺពណ៌មាសពណ៌សហើយនិងពណ៌ក្រមៅជាទូទៅយើងធ្លាប់តែឃើញមានពណ៌ខ្មៅឬក៏ពណ៌ប្រផេះតែប៉ុណ្ណោះប៉ុន្តែពស់មួយប្រភេទនេះត្រូវបានអ្នកភូមិឃើញហើយគោរពបូជាហើយក៏សុំលេខឆ្នោតតែម្ដងប្រជាជនថៃគឺគាត់កាន់អបិយជំនឿខ្លាំងជាងប្រជាជនខ្មែរយើងថែមទៀតផង ចាអរគុណច្រើនប្រិយមិត្តទាំងអស់គ្នាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗផ្លាយៗជាបន្តទៀតសូមអរគុណសូមគោរពលា